ខ្លួនយូរមកឡើងមកឡើង
លោកកាយលោកស្រីគ្រាន់តែរំស្គាល់តែផ្សេងតែខ្លួនមិនលែងហើយមកហោះគេចូលចិត្តស្អាតណាស់ក៏ចាស្លៃអើយស្អាតផ្លែមកសរដូចតែអែផ្លែតែក៏ខ្មៅមិនទេខ្ញុំយកទៅទុកផ្លែឯងសក់ត្រញ៉ាញ់ទៀតតែញ៉េញគេដើរទៅលេងឯផ្លែក៏លេងណាស់ត្រញ៉ាញ់ហ្នឹងតែណែកញ្ញាញ់មកទៅហឹងហ្មងណែបងទៅលៀងបងមកជុំលៀងស្លាញ់ថាថាមិនវិញស្លាញ់រីទេតោះណែស្លាញ់ទៅលោកណែបងទៅលៀងបងមកជុំលៀងស្លាញ់ថាថាមិនវិញសាឡាជ្រឿទេក៏ជឿចាំថាយោមកសឡប់ក្នុងដៃសោះជឿកុំធ្វើកាលានរបស់មិនស្មើនឹងបងទេអាយ៉ាទៅតមួយទៀតមើលើកដៃរមណាអូខេរមទាំងអស់គ្នាបងជូនប